ស្ដាប់ព្រះធម៌ណាជាគ្រឿងអប់រំទូមានទៀតព្រះធម៌ហ្នឹងទោះបីជាខ្ញុំបកណារតនីមកក៏ដោយប៉ុន្តែក៏ឈ្មោះថាព្រះសម្មាសម្ពុទ្ធទ្រង់សម្ដែងណាអញ្ចឹងពាក្យទូមានទាំងអស់ហ្នឹងពាក្យធម្មកថាឬក៏ពាក្យព្រះសម្មាសម្ពុទ្ធហ្នឹងហើយពាក្យព្រះសម្មាសម្ពុទ្ធមែនពាក្យខ្ញុំទេអញ្ចឹងដែលយើងប្រព្រឹត្តតាមមែនប្រព្រឹត្តតាមខ្ញុំទេគឺប្រព្រឹត្តតាមព្រះសម្មាសម្ពុទ្ធសូម្បីខ្ញុំអ្នករតនីពធัวមកក៏ជាអ្នកប្រព្រឹត្តតាមព្រះអង្គដូចគ្នាអញ្ចឹងគឺព្រះធัวហ្នឹងទោះបីអ្នកណាសម្ដែងក៏ដោយគឺឈ្មោះថាព្រះសម្មាសម្ពុទ្ធជាអ្នកសម្ដែងតើណឹងអញ្ចឹងនឹងដូចជារាជសាស្ត្ររបស់ព្រះរាជាទោះបីអ្នកណាយកទៅអានក៏ដោយប៉ុន្តែគឺឈ្មោះថាព្រះរាជាបង្គាប់មិនមែនអ្នកអាននឹងជាអ្នកបង្គាប់ទេអញ្ចឹងណាណាចំណែកអ្នកអានអានឹងគ្រាន់តែអានតើនឹងចំណែកឯអ្នកបង្គាប់អ្នកបញ្ញត្តិនឹងគឺព្រះរាជាណាយ៉ាងណាធัวរបស់ព្រះសម្មាសម្ពុទ្ធនឹងទោះបីអ្នកណាជាអ្នកសម្ដែងក៏ដោយតែធัวនឹងគឺឈ្មោះថាព្រះអង្គសម្ដែងណាទោះបីភិក្ខុខោណៃឧបាសកឧបាសិកានឹងអ្នកសម្ដែងធัวនឹងក៏ដោយតែធัวនឹងក៏នៅតែឈ្មោះថាព្រះដ៏មានពុភៈទ្រង់ត្រាស់សម្ដែងនឹងឯងចំណែកជនក្រៅពីនោះគឺជាអ្នកប្រព្រឹត្តតាមនឹងទោះបីធ្វើដោយខ្លួនឯងប្រើអ្នកដតីឲ្យធ្វើក្តីហ្នឹងគឺទាំងអស់ហ្នឹងគឺជានឹងជាការបញ្ញត្តិជាការប្រកាសសម្ដែងរបស់ព្រះដ៏មានពុភៈហើយចំណែកអ្នកដតីក្រៅពីនោះគឺជាអ្នកប្រព្រឹត្តតាមព្រះអង្គនឹងប្រព្រឹត្តតាមព្រះធម៌ដែលព្រះអង្គទ្រង់ត្រាស់ដឹងហើយទ្រង់ប្រកាសសម្ដែងនឹងឯងណាក្រំតែយើងណាមានឱកាសអ្នកដែលបានសិក្សារៀនសូត្រមុនចេះដឹងមុនទៅក៏ប្រាប់អ្នកដែលមានសទ្ធាតាមក្រោយនឹងឲ្យរៀនតាមក្រោយទៅនឹងតែទាំងអ្នកចេះមុនក្តីចេះក្រោយក្តីគឺឈ្មោះថាជាអ្នកប្រព្រឹត្តតាមនឹងគឺពធัวហ្នឹងគឺនៅតែឈ្មោះថាព្រះដ៏មានពុភៈព្រះអង្គសម្ដែងអញ្ចឹងណាហ្នឹងគឺនៅក្នុងព្រះធម៌ហ្នឹងបានប្រកាសសម្ដែងមកអញ្ចឹងនៅក្នុងអង្គុត្តរនិកាយឯកនិបាតហ្នឹងទៀតហ្នឹងអញ្ចឹងគឺបរិស័ទ4ពួកហ្នឹងគឺអាចសម្ដែងធัวព្រះអង្គដល់អ្នកដតីបានគឺភិក្ខុណីឧបាសកឧបាសិកាហើយទេវតាសកៈមេព្រំនឹងគឺអាចប្រកាសសម្ដែងធัวព្រះអង្គបានបរិស័ទរបស់ព្រះសម្មាសម្ពុទ្ធមិនមែនថាទីអ្នកសម្ដែងធัวព្រះអង្គតើតែភិក្ខុបានសម្ដែងបានមិនមែនទេណាឧបាសកឧបាសិកាទេវតាព្រំមាសកៈក៏សម្ដែងធัวព្រះអង្គបានដែរនឹងឲ្យតែបានសិក្សាធัวរបស់ព្រះដ៏មានពុភៈចេះចាំយល់ដឹងហើយគឺថាអាចរតនាធัวនឹងទៅប្រកាសសម្ដែងប្រាប់អ្នកដតីបានហ្នឹងហើយយើងអ្នកសម្ដែងនេះមិនមែនមានន័យថាទាល់តែអស់កិលេសបានសម្ដែងធัวព្រះអង្គបានទេហ្នឹងត្រូវអញ្ចឹងទេណាហ្នឹងគឺ
ទាំងអ្នកអរតនីធัวទាំងអ្នកស្ដាប់ព្យាយាមប្រព្រឹត្តបានប៉ុណ្ណាយកបុណ្យប៉ុណ្ណឹងអាហ្នឹងគឺអញ្ចឹងដោយជាថាយើងទៅរៀននៅសាលាណារៀននៅសាលារដ្ឋអីចឹងហ្នឹងហើយគ្រូបង្រៀនយើងតាមធម្មតាបង្រៀនយើងអីចឹងទៅដើម្បីឲ្យយើងណាបានចំណេះចេះដឹងសិក្សារៀនសូត្រទៅធ្វើទៅជាលោកអ្នកធំអីអីចឹងទៅបម្រើប្រទេសជាតិបម្រើប្រជាជនឬក៏បានទៅជាអ្នកមានអីចឹងទៅប៉ុន្តែចង្កាលគ្រូនឹងមកជីវិតមានបានធ្វើអ្នកធំមែនណាណាគ្រូនឹងមកជីវិតក៏មិនបានទៅជាអ្នកមានដែរណានៅតែជីវភាពរស់នៅតាមធម្មតាអញ្ចឹងទៅចង្កាលនឹងកូនសិស្សនឹងទៅធ្វើជានាយករដ្ឋមន្ត្រីបាត់អីអញ្ចឹងទៅនឹងជាអ្នកមើលមុខមន្ត្រីធំជាអ្នកមានអីបាត់អញ្ចឹងទៅណាអានឹងគឺចង់បញ្ជាក់ថាព្រះធម៌របស់ព្រះដ៏មានពុទ្ធានឹងវាមិនមែនថាយើងអ្នកសំដែងហ្នឹងគឺអស់កិលេសទេប៉ុន្តែធម៌ហ្នឹងគឺជាធម៌របស់អ្នកដែលអស់កិលេសហើយទាំងអ្នកសំដែងទាំងអ្នកស្ដាប់ដែលយើងនាំគ្នាមករៀនហ្នឹងយើងខំប្រព្រឹត្តលះបង់កិលេសលះបង់អកុសលបានប៉ុណ្ណាអានេះជាសមត្ថភាពរៀងខ្លួនអាហ្នឹងអញ្ចឹងដល់ពេលអញ្ចឹងទៅយើងអាចយល់ដឹងបានថាយើងគួរសិក្សាព្រះធម៌ហ្នឹងដោយប្រការណាទៀតណាហើយយើងអត់ទៅជាប់ជំពាក់នៅក្នុងបុគ្គលនេះយ៉ាងនេះបុគ្គលនោះយ៉ាងនោះគឺអត់ទេហ្នឹងដូចជាគ្រូបង្រៀនអីអញ្ចឹងយន្តការគាត់ណាហាមសិស្សមិនឲ្យជក់បរិយប៉ុន្តែគាត់ជក់ណាអាហ្នឹងហើយបើសិស្សនឹងអាចប្រព្រឹត្តបានប្រពន្ធណាអាហ្នឹងក៏ប្រពន្ធនឹងអញ្ចឹងទៅហ្នឹងអញ្ចឹងគឺក្រានតែយើងអរតនីប្រធัวមកដើម្បីបានចេះដឹងទាំងអស់គ្នាចំណែកឯការប្រព្រឹត្តបដិបត្តិបានប៉ុណ្ណាអានេះជារឿងរៀងខ្លួនកណ្ដាដោយគេបង្រៀនយើងឲ្យរស់ស៊ីដើម្បីធ្វើជាអ្នកមានអញ្ចឹងដល់ទៅពេលខំប្រឹងរស់អាហ្នឹងរៀងខ្លួនហ្នឹងតែឯងខ្ជិលរស់អាហ្នឹងក៏បានតិចអញ្ចឹងទៅបើឧស្សាហ៍ក៏បានច្រើនអញ្ចឹងទៅយ៉ាងណាការដែលយើងបានស្ដាប់ព្រះធម៌ដឹងនៅអកុសលដឹងនៅកុសលហើយព្យាយាមលះអកុសលបានច្រើនប៉ុណ្ណាល្អប៉ុណ្ណឹងព្យាយាមបំពេញបុណ្យបានច្រើនប៉ុណ្ណាអាហ្នឹងផលក៏វាបានតាមហ្នឹងអញ្ចឹងគឺការប្រព្រឹត្តរបស់យើងហ្នឹងគឺដូចគ្នាទាំងណាយើងបានស្ដាប់សិក្សាមកហើយព្យាយាមក្នុងការកំណត់ដឹងព្យាយាមដើម្បីលះបង់នៅសេចក្តីប្រកាន់បានប៉ុណ្ណាសេចក្តីសុខបានប៉ុណ្ណឹង